ទស្សនិកជនជាទីមេត្រីឆ្លបតទៅទិញនេះអង្គការព័ត៌មាន Fresh News សូមលើកយកនូវប័ណ្ណវិភិអន្តរជាតិមួយដែលបានចោទសួរថាហេតុអ្វីបានជាស្នាមរបួសបញ្ហាពូចាសនិយមរបស់สหរដ្ឋអាមេរិកមានសភាពកាន់តែធ្ងន់ធ្ងរឡើងជាបន្តបន្ទាប់ដើម្បីតទៅជ ريب កាន់តែច្បាស់តទៅក្នុងប័ណ្ណវិភិអន្តរជាតិនេះជាបន្តសូមបញ្ចេញអត្ថលោកអ្នកតាមដានទស្សនានិងស្តាប់នៅក្លឹមសារទាំងស្រុងបន្តទៅ ਨੇ ប៉ាល់ថ្មីថ្មីគំដងទៅនេះបូលីអាមេរិកដែលត្រូវបានចោតប្រកាសពីបត់សម្រាប់លោកច ой ្វ្លោយបររអាមេរិកមានដ ாம் កំណត់នៅអាហ្វ្រិកនឹងធ្វើបានការកាត់ក្តីពីសំណាក់ក្រមជំនុំជម្រះទូបីជាហេតុការដ៏សំខាន់នេះធ្លាប់បានដាល់ឲ្យកើតមានរលកប្រឆាំងតវ៉ាដោយត្រង់ត្រេកធំនៅទូតទាំងអាមេរិកក៏ដោយក៏ប៉ុន្តែក៏វិហៈដូចជាมันបាននាំមកក្នុងការផ្លាស់ប្តូរចរានូទេបច្ចុប្បន្ននេះ ប្រជាជនអាមេរិកនៅតែប្រឈមមុខនឹងការពិតដែលថាការរើអាងពុចសាមាននៅក្របទីកន្លែងបើក្រឡេកទៅមើលសំណុំរឿងមួយទៀតកាលពីរយៈពេល10ថ្ងៃមុនក៏ដឹងច្បាស់ថាតើពុចសានិយមបានជ្រីតចូលចិញ្ចឹងរបស់ប្រព័ន្ធប៉ូលីសនិងយុតិធធរបស់สหรัฐអាមេរិកយ៉ាងណានៅថ្ងៃទី23ខែកុម្ភៈ តាមម៉ោងក្នុងតំបន់មហាក្រមជំនុំជម្រះអាមេរិកបានប្រកាសថាតែកតិននិងសំណុំរឿងដែលលោកដានីយ៉ែលប្រតបរិះមានដើមកំណត់នៅអាហ្វ្រិកបានឆ្លັບដោយរងកម្លាំងហាំងសាពីប៉ូលីសអាមេរិកនិងបណ្ដាលឲ្យមានការយកចិត្តទុកដាក់យ៉ាងទូលំទូលាយនៅឆ្នាំ2020ប៉ូលីសអនុវត្តច្បាប់និងមិនប្រឆុំមុខនឹងនីតិវិធីប្រមាទនោះទេ លັດធផលនេះមានសញ្ញាក ாட்ட សម្គាល់ថាអាមេរិកបានការពារពលិអាមេរិកក្នុងការអនុវត្តច្បាប់ដោយហឹង្សាម្ដងទៀតយ៉ាងណាមិញក្នុងកិច្ចប្រជុំលើកទី46នៃក្រមព្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិ ដែលកម្ពុញបើកធ្វើនោះស្នងការពិសេសនឹងអ្នកជំនាញអំពីបញ្ហាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិជាច្រើនរូបបានចេញសេចក្តីថ្លែងការណ៍រួមដោយអំពីវិញរដ្ឋាភិបាលអមរិកឲ្យຈັດវិធីនឹកការកំណែតម្រង់យ៉ាងទូលំទូលាយដើម្បីទប់ស្កាត់អំពើហិង្សារបស់ប៉ូលីសព្រមទាំងដោះស្រាយយ៉ាងពេញទំហឹងនៅបញ្ហាបុយចសាននយមនិងការរើអង្គបុយចសា បើមើលពីប្រវត្តិសាស្ត្រមិនថាការរើសអើងពូជសាសន៍ឬមួយក៏ការដំកោទុកមនុស្សស្បែកសជាចំបងក៏ដោយក៏សុទ្ធតែមិនបានបញ្ចប់ស្របពេលនឹងការបញ្ចប់នៃប្រព័ន្ធទេសាភិបរបស់អាមេរិកនោះទេបើមើលពីការពិតចាស់ដែរ អ្នកនយោបាយអាមេរិកមិនបំពេញភារកិច្ចរហូតដល់បំពេញភារកិច្ចដោយផ្ដែផ្ដាសបានខ្លាយជាអ្នកសំគំនិតដែលបានបੰដាច់បੰដោយឲ្យបញ្ហាពុចសាសនយមរីករាយតាមតែទំនឹងចិត្តលើកពីនេះតទៅទៀតដោយសារការចែកដាច់ពីគ្នាផ្នែកនយោបាយមានភាពកាន់តែខ្លាំងឡើងខ្លាំងឡើងអ្នកនយោបាយដែលគិតពិចារណាតែសัญลักษณ์ឆ្នោតទាំងនោះមិនបានដោះស្រាយយ៉ាងព្រឹតប្រកາດនៅបញ្ហាឬអង្គពុចសាសតតែសោះ អ្វីដែលកាន់តែថោកទាបនោះគឺទន្ទឹមនឹងគ្នានេះគឺទន្ទឹមនឹងគ្នានឹងបញ្ហាពុជសាសន្យុំក្នុងប្រទេសអាមេរិកមានភាពកាន់តែធន់ធ្ងន់ឡើងជាបន្តបន្ទាប់នឹងទន់ឆ្លីលើសិទ្ធិមនុស្សរបស់ប្រជាជនអាមេរិកឥតឈប់ឈរអ្នកនយោបាយអាមេរិកបែកជាយកបញ្ហាសិទ្ធិមនុស្សធ្វើជាលេសដើម្បីជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃគ្មានអ្វីគួរឲ្យសង្ស័យឡើយ ទង្វើមានស្តង់ដារ២បែបនេះធ្វើឲ្យជនជាតិភៀតតិចនៃสหรัฐអាមេរិកដែលកំពុងតស៊ូដើម្បីស្វែងរកសមភាពខាងពុយចាស់រងការប្រមាថយ៉ាងខ្លាំង